ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាតែមានចំណងជើងថាក្រោយបរិះនេះចេញបកស្រាយរឿងរើសលុយបាន ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី30ខែមេសាឆ្នាំ2021ម្ចាស់Facebook ឈ្មោះនិតនិតបានបង្ហោះវីដេអូមួយហើយប្រាប់យ៉ាងខ្លីថាម្ចាស់Facebook ខាងលើបានភ្ជាប់សារខ្លីទាំងក្តៅចិត្តថាបងប្អូនជួយមើលទៅលុយខ្ញុំជ្រុះហើយខ្ញុំសូមគាត់តាមស្រួលហើយមិនគាត់មិនព្រមឲ្យខ្ញុំ ហើយនិយាយចេញឡើងថាបើប្រាប់គាត់ពីដំបងថាលុយខ្ញុំគាត់ឲ្យបាត់ហើយចុះខ្ញុំប្រាប់ថាលុយខ្ញុំជ្រុះខ្ញុំសុំវិញបានអត់ពូគាត់ថាមិនលុយខ្ញុំហើយខ្ញុំខំបកមករើសវិញហើយម៉េចគាត់នៅតែអន់រើសទៀតលុយ20ដុល្លារវាមិនច្រើនទេសម្រាប់អ្នកតែវាច្រើនសម្រាប់ខ្ញុំធ្វើការរាល់ថ្ងៃទម្រាំបានលុយប៉ុណ្ណឹង សម័យកូវីដពិបាករកខ្លាំងណាស់ជួយសែឲ្យវាបានឃើញផងມັນចាំយូរឡើយលុះមកដល់ម្សិលមិញនេះថ្ងៃទី1ខែឧសភាឆ្នាំ2021បងប្រុសដែលរើសបានលុយ20ដុល្លារហើយហែកចោលនោះបានចេញមុខបកស្រាយហើយក្រោយស្ដាប់ចប់ស្រាប់តែឧត្តមសេនីយ៍ទីចម្រើនកុសលដាក់ប៉ុន្មានម៉ាត់បែបនេះថា បរិះដែលរើសបានលុយ20ដុល្លារហើយហែកចោលមិនព្រមប្រគល់ទៅឲ្យម្ចាស់វិញព្យាយាមចេញវីដេអូបញ្យលពីមូលហេតុខ្ញុំគ្រាន់តែរំលឹកថាលុយ20ដុល្លារនេះមិនមែនជារបស់លោកទេទោះបីថាលោកឬបាននៅលើដីក៏ប៉ុន្តែវាជារបស់អ្នកណាម្នាក់ដែលបានជ្រុះលោកពិតជាគ្មានសិទ្ធិរើសលុយនេះ យកមកធ្វើជាទ្រព្យសម្បត្តិរបស់ខ្លួនទេប៉ុន្តែលោកអាចរើសយកវាទៅប្រគល់ឲ្យសមត្ថកិច្ចមេផ្ទះដែលនៅជិតលោកបំផុតដើម្បីថែរក្សាទុកឲ្យម្ចាស់គេវិញឆ្លៀតក្នុងឱកាសនេះខ្ញុំក៏ចង់រំលឹកដល់បងប្អូនកូនក្មួយគួរក៏បីយល់ថាវាជាបាត់ល្មើសលួចបើអ្នករើសបានហើយមិនប្រគល់ ទៅឲ្យម្ចាស់ដើមនៃទ្រព្យវិញឬប្រគល់ទៅឲ្យសមត្ថកិច្ចដើម្បីថែរក្សាទុកប្រគល់ទៅឲ្យម្ចាស់ដើមកន្លងមកខ្ញុំតែងតែឃើញបងប្អូនបង្ហោះថាផ្លេចកបបនៅក្នុងបន្ទប់ទឹកហើយត្រូវបានអ្នកផ្សេងយកទៅបាត់នេះហើយជាបាត់ល្មើសលួចព្រោះចេតនាទុច្ចរិតបានកើតមានក្នុងគោលបំណងចាប់យកទ្រព្យរបស់អ្នកដទៃ ដោយគ្មានការអនុញ្ញាតពីម្ចាស់ទ្រព្យដើម្បីយកមកធ្វើជាទ្រព្យសម្បត្តិរបស់ខ្លួនថ្ងៃក្រោយបើឃើញរបស់អ្នកដទៃភ្លេចឬជ្រុះចូលដើរហួសទៅរបស់នោះវានឹងមិនបានចំណែកខ្លួនក៏មានសេចក្តីសុខការលោភលន់រមែងតែងវិនាសអន្តរាយដល់ខ្លួនសូមអរគុណចា៎ ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា